ស្សនិកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺយើងលើកយកពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតរថយន្ត Ford បានប្រកាសដឹងថាខ្លួននឹងចាប់ផ្ដើមលក់រថយន្តអគ្គិសនីនៅក្នុងឆ្នាំ2030ខាងមុខដោយនៅក្នុងនោះផងដែរក្រុមហ៊ុនក៏បានបន្ថែមនៅប្រាក់វិនិយោគបន្ថែមទៀតប្រមាណ 1,000 លានដុល្លារអាមេរិកដើម្បីកែសម្រួលរោងចក្រដែលមានស្រាប់នៅក្នុងតំបន់កូឡូនីនៃប្រទេសអាល្លឺម៉ង់ទៅជារោងចក្រដែលផលិតរថយន្តអគ្គិសនីដំបូងគេក្រុមហ៊ុនផលិតរថយន្ត Ford បានប្រកាសដឹងថាខ្លួននឹងចាប់ផ្ដើមលក់រថយន្តអគ្គិសនីនៅតំបន់ទ្វីបអឺរ៉ុបក្នុងឆ្នាំ2030ខាងមុខនេះដោយនៅក្នុងនោះផងដែរក្រុមហ៊ុននឹងបោះទុនវិនិយោគបន្ថែមទៀតប្រមាណ 1,000 លានដុល្លារអាមេរិកដើម្បីកែសម្រួលរោងចក្រដែលមាននៅក្នុងតំបន់កូឡូនីរបស់ប្រទេសអាល្លឺម៉ង់ឲ្យទៅជារោងចក្រផលិតរថយន្តអគ្គិសនីដំបូងគេយោងតាមការចេញផ្សាយរបស់សារព័ត៌មាន The Verge នៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2021បានឲ្យដឹងថាក្រុមហ៊ុន Ford នឹងផ្លាស់ប្តូរទៅផលិតរថយន្តអគ្គិសនីជាបណ្ដើរនៅទសវត្សរ៍បន្ទាប់ហើយក្នុងនោះផងដែរនៅក្នុងឆ្នាំ2024រថយន្តអគ្គិសនីនឹងចាប់ផ្ដើមចេញលក់និងវិលលុកទីផ្សារបណ្ដើរនៅពាក់កណ្ដាលឆ្នាំ2026រថយន្តដឹកអ្នកដំណើរទាំងអស់នឹងក្លាយជារថយន្តអគ្គិសនីហើយនៅក្នុងឆ្នាំ2030គឺស្ទើរតែគ្រប់រថយន្តរបស់ Ford នឹងក្លាយជារថយន្តអគ្គិសនីនៅមុននេះក្រុមហ៊ុន Ford បានប្រកាសដឹងថានឹងបោះទុនវិនិយោគបន្ថែមទៀតនៅទឹកប្រាក់ប្រមាណ 29,000 លានដុល្លារអាមេរិកដើម្បីជំរុញឲ្យការផលិតរថយន្តដំណើរការបានដោយរលូនក្រុមហ៊ុនផលិតរថយន្តមួយនេះបានរំពឹងថាអាចនឹងលក់រថយន្តបានប្រមាណ 600,000 គ្រឿងនៅលើទឹកដីអឺរ៉ុបក្នុងដំណាក់កាលដំបូងហើយអាចនឹងកើនឡើងខ្លាំងជាងនេះនៅក្នុងដំណាក់កាលបន្តបន្ទាប់ទៀត